ก็นี่คือគម្រោងអាត្មាកសាងផ្លូវដែលចុះមកស្ទឹងណាបងនៅទឹកដីវត្តចម្ពោះរុក្ខាវណ្ណារាមហៅវត្តព្រីកខ្ពស់ភូមិព្រីកខ្ពស់ស្រុកបវលខេត្តបាត់ដំបងទៀតមានការខ្វះខាតនៅសម្ភារៈគ្រឿងសំណង់បងហើយសម្ភារៈមួយចំនួនដែលត្រូវចាក់សាបមកដល់ស្ទឹងហើយញោមឥឡូវនេះញោមទេសនាមើលឃើញនៅការមកដល់ស្ទឹងហើយបាទហើយមកដល់ស្ទឹងនេះគឺយើងត្រូវចាក់បត់តាមដងស្ទឹងនេះទៅជួលនឹងកន្លែងស្ពានយោនិស័យបាទតោះនេះចាក់តាមដើមព្រីងហ្នឹងទៅស្ពានយោនិស័យបាទហើយផ្លូវនេះផងដែរសម្រាប់ស៊ីម៉ង់អស់ជាង7តោនញោមបាទក្នុង1តោន$85ចម្រើនពរញោមទាំងក្នុងនិងក្រៅប្រទេសតាមរយៈ Channel YouTube ខ្ញុំកណាអាត្មាយិនពុទ្ធិដែរឬក៏យិនពុទ្ធិ KH បងជាភាសាខ្មែរនិងភាសាអង់គ្លេសបងដែលញោមបានទស្សនាឃើញនៅសមិទ្ធផលថ្មីជួយបំពេញនៅទីសនាសនៈទាននៃការកសាងផ្លូវទាំងផ្លូវនេះតាមបែបព្រះពុទ្ធសាសនាព្រះអង្គទ្រង់ត្រាស់សម្ដែងថាជាផ្លូវកសាងបានទៅជាទីសេនាសនៈទានបងในអានិសង្ឃដែលយើងកសាងផ្លូវហ្នឹងបានទៅជាទីសេនាសនៈទានបងអញ្ចឹងញោមញាតបំពេញនៅទានផ្លូវហ្នឹងឯងតែបានបុណ្យទាំងយប់ទាំងថ្ងៃនៅក្នុងព្រះពុទ្ធសាសនាទេហើយវត្តខ្ញុំកណាអាត្មានេះគឺចាស់ពីដើមដែលគាត់ធ្លាប់រស់នៅនេះទាំងប្រសង់នៃចាគណៈកម្មការគាត់គម្រោងកសាងកើតជីវត្តហ្នឹងគឺជាង100ឆ្នាំហើយញោមហើយខ្ញុំកណាអាត្មាមកនៅទីនេះគឺរយៈពេលប្រហែលឆ្នាំនេះគឺខ្ញុំកណាអាត្មាបានកសាងនៅសមិទ្ធផលថ្មីដូចជាផ្លូវទៀតឬក៏កសាងស្ពានចាក់ដី800ឡានជាងទៀតហើយនឹងកសាងប្រពុតបរិមាទេប្រណមមេតបនិងជីវរ្ម័នទី7រូបសំណាកសកទេវរាជនិងទេវតាឬក៏ទេប្រណមទៀតហើយថ្មីនេះខ្ញុំកណាអាត្មាកសាងរោងទៀតរោងកន្លែងនេះគឺសម្រាប់ញាតិញោមពុទ្ធបរិស័ទក្នុងរដូវភ្ជុំកឋិនចូលឆ្នាំជាពិសេសគឺរដូវកឋិនញោមញាតិមកពីគ្រប់ទិសទីទៅរោងសាលាឆាន់ហ្នឹងដាក់មិនអស់បរិស័ទទៀតជាពិសេសគឺកាលពីឆ្នាំទៅហ្នឹងគឺញោមវាងញោមឌឿនញោមជួនគាត់បានជើញមកលេងមកធ្វើបុណ្យបំពេញនៅក្នុងរដូវបុណ្យកឋិនទានហ្នឹងគឺបរិស័ទមកច្រើនញាតិញោមគឺពេញតែម្ដងទើបបានជាខ្ញុំគណៈអាត្មាកម្រងធ្វើរោងនេះបន្តធ្វើរោងនេះបន្តហ្នឹងគឺសម្រាប់ពេលទទួលចង្ហាន់ញោមញាតិណាបងពេលទទួលចង្ហាន់អញ្ចឹងទៅគឺខ្ញុំគណៈអាត្មាហ្នឹងក៏ណាមកទទួលនៅខាងក្រោមហ្នឹងទៀតរាល់កម្មវិធីផ្សេងទៀតឥឡូវឃើញហើយញាតិញោមក៏គឺខ្វះដំបូលលើនៅខាងក្រោមទាំងស្រុងសម្រាប់តសគឺគ្រប់ចំនួនហើយញាតិញោមបងតសមួយដើម$100បងហើយស៊ីម៉ង់$85ហើយសម្រាប់គ្រូខ្សាច់ឬក៏ថ្មហ្នឹងគឺ$200ជាងបងក្នុងបលាណាធំញាតិញោមបងតែញោមញាតិបងបានទេសនាឃើញវីដេអូខ្ញុំកណាអាត្មាហើយសូមញោមចិត្តឆ្ងាយទាំងអស់ទៀតណាលើទូទាំងពិភពលោកដែលបានទេសនាតាម Channel YouTube ខ្ញុំកណាអាត្មាផ្ទាល់សូមញោមចូលរួមតាមកម្លាំងសទ្ធាទៀតញាតិញោមតាក់តងមកតាម comment ញាតិញោមចូល comment ទៅឬក៏ឃើញលេខទូរស័ព្ទខ្ញុំកណាអាត្មាញោមអាចតាក់ទងបានទៀតសម្រាប់ Facebook ឬក៏ page ខ្ញុំកណាអាត្មាហ្នឹងគឺបង្កើតសម្រាប់វត្តព្រីកខ្ពស់ហ្នឹងគឺច្រើនញាតិញោមឃើញតែវត្តព្រីកខ្ពស់កន្លែងខ្លះគឺអាត្មាទៅសេតែយិនទេភាសាខ្មែរភាសាអង់គ្លេសនេះញោមទៅសេតែឈ្មោះយិនចេញមកក៏ចេញ Facebook អាត្មាមួយដែរបងគ្រូចតកាវត្តព្រីកខ្ពស់ឬក៏យិនពុទ្ធិវត្តព្រីកខ្ពស់បងហ្នឹងគឺ Facebook អាត្មា
ពេកហ្នឹងហើយតែសម្រាប់ញោមខ្លះគាត់អត់ចេះតាក់ទងទៀតហើយញោមខ្លះក៏គាត់ប្រើកូនចៅគាត់ដើម្បីតាក់ទងចង់ពេញកសលកសាងសមិទ្ធផលថ្មីជាពិសេសគឺញោមភូមិព្រៃខ្ពស់ទៀតសំងមកបេពីបេទៀតមកក្រុងពីកន្លងតាមកម្លាំងសទ្ធាបាទហើយសមិទ្ធផលថ្មីនេះញោមបានទស្សនាឃើញតាមការបង្ហោះដ្រូនខ្ញុំគណៈអាត្មាភាពសូមថ្លែងអំណរអគុណចំពោះញោមម្ចាស់ដ្រូនដែលបានប្រគេនដ្រូនខ្ញុំគណៈអាត្មាជាង$1000ហើយខ្ញុំគណៈអាត្មាហ្នឹងក៏បង្ហោះណាថតទេសភាពការកសាងថ្មីនេះខ្ញុំក៏លេខមើលទៅតាមដងស្ទឹងដែលខ្ញុំគណៈអាត្មាលើក70ម៉ែត្រឡើងលើហ្នឹងគឺនៅសល់ពីស្ពានយល់នេះទៅទួលនឹងខាងលិចខ្លងទ្វារដែលញោមទស្សនាមើលពីខាងដើមវីដេអូបងនេះស្ពានយល់និស័យនេះក៏សាងរួចហើយឆ្លងរួចហើយទៀតដឹកនាំដោយញោមវ៉ាំងសុតសវរនិងភរិយាព្រមទាំងញោមឌឿនផែនភេទនិងស្វាមីព្រមទាំងកូនចៅញោមជួននិងស្វាមីព្រមទាំងកូនចៅញោមឈិនពុនសុទៀតដឹកនាំក៏សាងស្ពានឆ្លងស្ពានបាទណាសមិទ្ធផលដែលខ្ញុំគណៈអាត្មាណាថតនឹងក៏ដោយព្រះវិហារហ្នឹងគឺចាក់ក្រាលឥតកាកូឡាពេញតែដំបូលលើខូចទាំងស្រុងហើយញោមញាតណាបាទដំបូលលើខូចទាំងស្រុងហើយអាត្មាសាលាឆាន់ហ្នឹងក៏ខូចវាធ្លុះធ្លាយណាញោមជាពិសេសគឺវាដើមតែម្ដងខូចពីដើមក៏សង្ឃឹមថាញោមបានទស្សនារកវីដេអូខ្ញុំកណាដែរហើយក្រុមជាងខ្ញុំកណាអាត្មាសពថ្ងៃនេះនៅសល់10នាក់ជាងទេបង10នាក់ហ្នឹងគឺចុះមួយថ្ងៃក្នុងម្នាក់ជាង$10បងអ្នកជាង$10ហើយក្រុមជាងរៀបឥតបន្តទៅសថ្មីរោងថ្មីហ្នឹងណាញោមបងរោងនេះផងដែរគឺមានបណ្ដោយ32ម៉ែត្រនិងទទឹង9ម៉ែត្រនឹងសម្បត្តិផលថ្មីហើយញាតិញោមហើយมันមានថវិកាបន្តទេញាតិញោមឲ្យអាត្មានោះខ្វះដំបូលលើទាំងអស់នឹងបាតក្រមយើងត្រូវចាក់សាបឬក៏ក្រាតឥតកាកូឡាខាងក្រមនឹងបងសង្ឃឹមថាញោមអន្តរសនាមើលតាម YouTube ណាបងញោមជួយទៅណាឧបត្ថម្ភព្រោះឥឡូវจะដាច់ខែ5ហើយញោមខែឧសភានេះមក28 29 30នៅសល់តែ2 3ថ្ងៃទៀតដាច់ខែឧសភាណាដាច់ខែ5ចូលខែ6ទៀតចឹងសង្ឃឹមថាញោមបានទស្សនាឃើញវីដេអូខ្ញុំកណាអាត្មារកសមិទ្ធផលថ្មីឬក៏សមិទ្ធផលចាស់ទៀតណាបងអានិសង្ឃអរគុណណាស់ចំពោះញោមម្ចាស់សទ្ធាទាំងអស់ទៀតជាពិសេសញោមនៅសហរដ្ឋអាមេរិកដែលស្គាល់ខ្ញុំកណាថាច្រើននៅកាណាដានិងអូស្ត្រាលីបារាំងជប៉ុនណាឬតាមញូហ្សេឡង់ទៀតណាតែស្គាល់តាក់ទងបំពេញបុណ្យនៅកុសលបុណ្យនេះគឺបំពេញណាតាមកម្លាំងសទ្ធាទៀតហើយសូមញោមដល់ពេលញោមដាច់ខែញោមជួយបាទញោមជួយពេលដាច់ខែអញ្ចឹងទៅញោមបែងមួយចំណែកណាទៀតមួយចំណែកចិញ្ចឹមគ្រួសារថ្លៃទឹកថ្លៃភ្លើងតែទៀតក្នុងមួយចំណែកក៏បំពេញបុណ្យបន្តហើយញោមដែលស្គាល់ខ្ញុំកណាអាត្មាហ្នឹងកុំបោះបង់ចោលអាត្មាញាតិញោមតែញោមបោះបង់ចោលអាត្មាហ្នឹងអាត្មាដួលមកញោមដួលហាងជេងកម្លាំងចិត្តហ្នឹងមិននឹងទៅណាហើយមួយរយៈខែ5នេះកូនសិស្សក៏អាពាតខ្ញុំកណាអាត្មាហ្នឹងក៏អាពាតដែរបងណាមិននឹងបញ្ចប់សូមប្រម៉ែប្រមូលកងបុណ្យកុសលគុណបររតនត្រ័យទាំង3បារមីប្រធម84000ប្រធមខណ្ឌគុណមេដាបេដាគុណគ្រូឧបជាយាចាជួយជូនបុណ្យណាដល់ញោមប្រុសស្រីគ្រប់ទិសទីទាំង8នៅលើផែនដីក៏សូមឲ្យញោមបានសំប្រកបតែពុទ្ធពរព្រះ4ប្រការគឺអាយុវណ្ណៈសុខៈពលៈកំបីឃ្លានឃ្លាតឡើយណាសូមទទួលពរទទួលបុណ្យអនុមោទនីទៀតហ្នឹងហើយញាតិញោមតាមដានបន្តបន្តិចទៀតនឹងមិនបញ្ចប់នេះញោមជួយ Subscribe ជាភាសាខ្មែរចុច
share ចែករំលែកទៀត